សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងព្រមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាតារាតារាបង្អួតសម្រស់ជាមួយសំលៀកបំពាក់ពណ៌សក្នុងពិធីមង្គលការតូតាកាលពីយប់មិញពិធីរៀបការរបស់តូតាបានប្រព្រឹត្តទៅយ៉ាងរលូនទៅតាមការគ្រោងទុកកាលពីថ្ងៃទី16យប់មិញនេះយ៉ាងអធិកធមនៅសន្តិការគិលំដាប់កាយ5សុខាអ្វីដែលធ្វើឲ្យគេមានការចាប់អារម្មណ៍នោះ អ្នកជរូមនៅក្នុងកម្មវិធីរបស់តូតាភិកច្រើនស្លៀកឈុតពណ៌សដែលមើលទៅពិតជាស្រស់ស្អាតនិងលេចធ្លោ។ហាក់ខុសពី ពិធីមង្គលការតារាដតីសម្រាប់ពេលល្ងាចទទួលភ្ញៀវតតាមិនបានក្រងชุดបែបបុរាណឡើយនាងស្លៀករូបយ៉ាងស្រស់ស្អាតដែលលម្អទៅដល់គ្រឿងអលង្ការយ៉ាងចែងចាំងដែលកាន់តែធ្វើឲ្យសម្រស់របស់កូនក្រមុំរូបនេះស្រស់ស្អាតដោយព្រះនាងនៅក្នុងរឿងប្រៃនិទានផងដែរងាកមកមើលអ្នកជរុំដែលភិកច្រើនជាអ្នកសិល្បៈនោះក៏មិនអនដែរម្នាក់ម្នាក់បានបង្អួតសម្រស់ជាមួយชุดសំលៀកបំពាក់រូបពណ៌សដែរមុនទៅពុតជាតេទៀនជាខ្លាំង ដោយសារតតូតាកម្របတ်មុខនៅក្នុងកម្មវិធីរបស់មិត្តភ័ក្តិដូចនេះគឺសំគាល់ឃើញតារាជាច្រើនបានបង្ហាញមុខនៅក្នុងកម្មវិធីរបស់នាងដែលមានដូចជាសកុននីសាកុំច័ន្ទស្រីមុំពើលីដាអេនជីអេដារចនារវឌីលីច័ន្ទសៃហាចនចាថនលកណាសុកពិសីកុំសុជាតិប៉ៃគី1លោកឈឹមសក្តាកាវវិស្នានិងញ៉ាំសកុនជាដើមបើទៅបីជធ្លាប់ បានដើលេងនៅបរទេសស្ទើររាប់ភ្លេចកពិតមែនតែក៏ឡងមកតូតាបានប្រាប់ថាក្រោយរៀបការនាងនៅតែមានបំណងចង់ដើរលំហែនៅប្រទេសប៉ែកអឺរ៉ុបជាមួយស្វាមីតែគេមិនច្បាស់ថាកំឡុងពេលប្រទេសជាច្រើនកំពុងទទួលរងនៅជំងឺ COVID-19 នោះបំណងតូតាប្រែប្រួលឬបែបណាយ៉ាងណាចែកយ៉ាងណាទីចាសូមបញ្ជាក់ថាពិធីរៀបមង្គលការរបស់កញ្ញាតូតាក៏មានដាក់នៅអកលសម្អាតដៃ ដើម្បីឲ្យភ្ញៀវបានសំអាតដៃរបស់ពួកគេផងដែរចា៎នាងខ្ញុំសូមអរគុណសូមបំពេញពរមិញត្រឹមតាមបែបនេះហើយជាចុងក្រោយសូមអរគុណដល់ពុកមែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់ពរមិញក្នុងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ subscribe និង share channel របស់នាងខ្ញុំដើម្បីបន្តបំពេញពរមិញថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា